បាទវីដេអូនេះសម្រាប់ម៉ាក់ម៉ាក់កូនឆ្នាំនេះពីព្រោះឆ្នាំនេះខ្ញុំគឺថាមានស្ត្រីមានផ្ទៃពោះច្រើនដែលថាគាត់ចង់បានកូនឆ្នាំនេះអញ្ចឹងណាឆ្នាំរោងអញ្ចឹងមានបញ្ហាមួយពាក់ព័ន្ធជាមួយនឹងបញ្ហាជ្រុះសក់ក្រោយសម្រាលដែលម៉ាក់ម៉ាក់ខ្លះគាត់អត់ទាន់យល់ដឹងពីបញ្ហាហ្នឹងឯងអញ្ចឹងវីដេអូនេះគាត់អាចនឹងត្រៀមខ្លួនទុកមុនហើយក៏គាត់កុំឲ្យគាត់ភ័យស្លន់ស្លោអីចឹងទៅក្នុងពេលពពោះរយៈពេល9ខែ10ថ្ងៃហ្នឹងណាស្ត្រីរបស់យើងគឺមានការប្រែប្រួលរាងកាយច្រើនណាស់នៅក្នុងនោះក៏មានដែរពាក់ព័ន្ធជាមួយនឹងអរម៉ូនពីព្រោះខ្លួនម្ដាយហ្នឹងគឺត្រូវផលិតនៅអរម៉ូនជាច្រើនដើម្បីធ្វើម៉េចចិញ្ចឹមកូនឲ្យក្នុងពោះហ្នឹងឲ្យលូតលាស់អញ្ចឹងអរម៉ូននៅក្នុងខ្លួនរបស់គាត់គឺប្រែប្រួលខ្លាំងដែលធ្វើឲ្យសក់របស់គាត់ក៏ទទួលរងឥទ្ធិពលពីបំរែបំរួលអរម៉ូនហ្នឹងដែរពីព្រោះនៅពេលដែលអរម៉ូនភេទស្រីរបស់គាត់ឡើងខ្ពស់ខ្លាំងនោះធ្វើឲ្យសក់របស់គាត់ដែលត្រូវជ្រុះព្រោះសក់របស់យើងគឺមានការវិវត្តពីមួយថ្ងៃទៅមួយថ្ងៃដោយសារសក់របស់យើងក្នុងមាត្រសៃហ្នឹងអ្នកខ្លះគាត់អាចរស់បានត្រឹមតែ2ឆ្នាំ3ឆ្នាំឯងអញ្ចឹងគាត់ត្រូវជ្រុះហើយអញ្ចឹងសក់របស់យើងមានរាប់ម៉ឺនរាប់លានសរសៃអញ្ចឹងទៅអញ្ចឹងការជ្រុះហ្នឹងគឺឆ្លាស់គ្នាអញ្ចឹងគាត់អាចឃើញថា10 20សរសៃជារៀងរាល់ថ្ងៃប៉ុន្តែក្នុងកំឡុងពេលពពោះគឺការជ្រុះសក់ហ្នឹងគឺលែងមានហើយបានថាអរម៉ូនហ្នឹងគឺប្រឈប់ការវិវត្តរបស់គូសក់ហ្នឹងហ្មងគឺអត់ឲ្យជ្រុះទេអញ្ចឹងប៉ុន្តែផ្ទុយទៅវិញនៅពេលដែលគាត់ចាប់បានសម្រាលកូនហើយគឺអាសក់ដែលត្រូវជ្រុះក្នុងរយៈពេល9ខែ10ថ្ងៃហ្នឹងនឹងត្រូវប្រមូលគ្នាទៅជ្រុះក្នុងរយៈពេល3ខែក្រោយសម្រាលអញ្ចឹងអ្នកខ្លះគឺគាត់ចាប់បានសង្កេតឃើញថាអូសក់របស់គាត់ជ្រុះច្រើនមែនទែនហើយចាប់បានស្ដាងទៅអញ្ចឹងទៅអញ្ចឹងគាត់អាចភ័យថាអូតិចគាត់ទៅពេកទៅតិចគាត់មានបញ្ហាជ្រុះសក់ទៅអញ្ចឹងតកតងជាមួយនឹងចំណុចនេះខ្ញុំចង់បញ្ជាក់ថានេះមិនមែនជាជំងឺជ្រុះសក់ដែលយើងតែងតែនិយាយថាថាការជ្រុះសក់ដោយសារកត្តាតំណក់ពូជឬក៏កត្តាជ្រុះសក់ដោយសារជំងឺអីទេប៉ុន្តែវាជាឥទ្ធិពលក្រោយការសម្រាលឬក៏ឥទ្ធិពលក្រោយការមានផ្ទៃពោះអញ្ចឹងនៅពេលដែលជ្រុះហើយសក់របស់គាត់នឹងដុះត្រឡប់មកវិញប៉ុន្តែនៅពេលកំឡុងពេលបន្ទាប់ពីជ្រុះរហូតដល់ដុះវិញហ្នឹងធម្មតាសក់របស់យើងដុះទៅមកចេញពីក្នុងស្បែករហូតដល់ចេញមកក្រៅគឺត្រូវការពេលយូរណាស់ហើយជាពិសេសមនុស្សស្រីទៅទៀតសក់របស់គាត់វែងអញ្ចឹងគាត់អាចឃើញថាសក់របស់គាត់នឹងស្ដើងខ្លាំងអញ្ចឹងគាត់ភ័យប៉ុន្តែខ្ញុំចង់ប្រាប់ថានេះមិនមែនជាជំងឺជ្រុះសក់ដែរឲ្យគាត់ទៅពេកឬក៏អីទេក្នុងរយៈពេល3ខែទៅ6ខែសក់គាត់នឹងដុះត្រឡប់មកវិញទោះបីជាអត់មានការព្យាបាលក៏ដោយប៉ុន្តែខ្ញុំនៅតែលើកទឹកចិត្តថាបើសិនជាអ្នកទាំងអស់គ្នាមានបញ្ហានេះអ្នកទាំងអស់គ្នាអាចមកប្រឹក្សាជាមួយពេទ្យដើម្បីអាចទទួលបាននូវការព្យាបាលឬក៏ការថែទាំបន្ថែមទៀតដើម្បីឲ្យសក់នឹងកាន់តែដោះមកមានសុខភាពល្អហើយនឹងឆាប់ទទួលបានសក់ក្រាស់ត្រឡប់មកវិញបាទអរគុណច្រើន